ដល់ឡើងទៅលើបងប្អូនណាបាទឡើងទៅស្គូផុលបាទអូស្អាតទៅជុំសមុទ្រជុំសមុទ្រនៅលើនេះហ่ะទឹកសមុទ្រចឹងបងប្អូនណាស្អាតទៅបើទឹកសមុទ្រនៅលើកំពូលខុនដូបងប្អូននៅលើដំបូលខុនដូទឹកសមុទ្រ